ចូបៃដិនប្រកាសផ្អាកលក់អាវុធឲ្យអារ៉ាប៊ីសាអូឌីតនិងអេមីរ៉ាប់អារ៉ាប់រួមសហរដ្ឋអាមេរិកក្រោមការដឹកនាំរបស់លោកចូបៃដិននៅថ្ងៃពុធសប្តាហ៍នេះពេលវេលានៅវ៉ាស៊ីនតោនបានសម្រេចចិត្តផ្អាកការលក់អាវុធឲ្យប្រទេសអារ៉ាប៊ីសាអូឌីតនិងអេមីរ៉ាត់អារ៉ាប់រួមដែលត្រូវបានអនុញ្ញាតដោយអតីតរដ្ឋបាលលោកដូណាល់ត្រាំនោះហើយនេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន Sputnik នៅរុស្ស៊ីថ្ងៃប្រហ័សទី28ខែមករាឆ្នាំ2021នៅក្នុងសន្និសីទសារព័ត៌មានខ្លីមួយជាលើកដំបូងបំផុតរបស់រដ្ឋមន្ត្រីបរទេសអាមេរិកលោក Antony Blinken ក៏បានគូបញ្ជាក់ផងដែរថាសហរដ្ឋអាមេរិកកំពុងត្រួតពិនិត្យឡើងវិញលើការលក់អាវុធឲ្យអារ៉ាប៊ីសាអូឌីតនិងអេមីរ៉ាត់អារ៉ាប់រួមជាមួយការបញ្ជាក់ថាវាគឺជារឿងធម្មតារបស់រដ្ឋបាលថ្មីលោកប្លែងឃ្លីងបន្ថែមថាការត្រួតពិនិត្យឡើងវិញនេះគឺដើម្បីធ្វើឲ្យប្រកាសថាការលក់អាវុធទាំងអស់នេះមិនធ្វើឲ្យប៉ះពាល់ដល់យុទ្ធសាស្ត្រនិងគោលនយោបាយការបរទេសរបស់សហរដ្ឋអាមេរិកគួរបញ្ជាក់ថាការខែឧសភាឆ្នាំ2019អតីតប្រធាននាយដ្ឋានប្រដ័យលោកដូណាល់ត្រាំបានប្រកាសពីការលក់អាវុធក្នុងទំហំទឹកប្រាក់ 5,000 លានដុល្លារឲ្យអារ៉ាប៊ីសាអូឌីតអេមីរ៉ាតអារ៉ាប់រួមនិងសាដានីបន្ថែមពីនេះអតីតរដ្ឋបាលលោកត្រាំក៏អនុញ្ញាតក្នុងការលក់អាវុធក្រោមកិច្ចព្រមព្រៀងមួយមានតម្លៃ290លានដុល្លារឲ្យអារ៉ាប៊ីសាអូឌីតកាលពីខែធ្នូឆ្នាំ2020ផងដែរបន្ទាប់ពីលោកបានជូនដំណឹងដល់សាភៀក្នុងការលក់យន្តហោះ F-35 ឲ្យអេមីរ៉ាប់អារ៉ាប់រួមដោយសារតែប្រទេសនេះបានយល់ព្រមចុះកិច្ចសន្យាព្រមព្រៀងសន្តិភាពជាមួយនឹងអ៊ីស្រាអែលតាមការចង់បានរបស់អាមេរិកនាងខ្ញុំនប់រ៉ូសាកម្ពុជាសន្តិភាពនាំជូនលោកអ្នកដែរครีมเฟอร์มิกซ์3มันจะมันเล็บมันแวกัดกรอนตาลิปนอนานกาแฟมิกซ์3รู้ชิดดามทอมจิตชงุยชงันเลือปีกาแฟทอมดาตักพลายเชอร์สกปรกเพโฮชิจุยเมอร์แทสสกปรกโลกเนี่ย